សូមអនុមោទនីនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោធរតនតយស្សៈខ្ញុំព្រះករុណាម្ចាស់សូមនមស្ការលើកំបងផ្កងអញ្ចលីនមស្ការក្រាបថ្វាយបង្គំប្រជុំបីនៃព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈព្រះសង្ឃរតនៈដែលជារតនៈឯកដ៏ឧត្តុង្គឧត្តមខ្ពង់ខ្ពស់ដ៏ប្រសើរលើសលោកដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លារោគាចេវន្តរាយាចឧបន្នាចេឧបតវីពុទ្ធិហេតអនុភាវេណៈដោយអនុភាពនៃកិរិយាណមសការតាំងបាត់មានព្រះពុទ្ធរតនៈជាដើមប៉ុណ្ណេះនេះក៏សូមការពារបញ្ជាណឧបទ្រពឧបវ័នអន្តរាយរោគាទាំងឡាយទាំងពួងដែលកើតមាននៅក្នុងសណ្ដានទឹកចិត្តបតីរបស់ញាតិញោមទាំងអស់គ្នាក្តីឬក៏មិនតានកើតមានក្តីក៏សូមឲ្យសេចក្តីទុក្ខសោកឧបទ្រពឧបវ័នអន្តរាយរោគាទាំងឡាយទាំងពួងនោះសម្បវាជាចាញ់ឆ្ងាយចាប់តាំងអំពីថ្ងៃនេះតរៀងទៅឥតោបរិង្គធម្មង្ទេសេសាមិទីតៃអំពីការប្រារព្ធធ្វើបទនមស្ការដោយសង្ខេបបែបខ្លីតែប៉ុណ្ណេះនេះក៏តម្រូវត្រូវអង្គខ្ញុំព្រះករុណាអាត្មាភាពដើម្បីនឹងបានឱកាសរតនីនៅព្រះធម៌ទេសនាសម្ដែងចែកជូនញាតិញោមទាំងអស់គ្នាជាធម្មទានដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងរៀងខ្លួនចង្នាវលីព្រឹកនេះគឺជាពិធីបុណ្យខួបគម្រប100ថ្ងៃធ្វើដើម្បីឧទ្ទិសកុសលជូនចំពោះវិញ្ញាណក្ខន្ធនៃឧបាសកសូនសីណាមដែលបានធ្វើមរណកាលទៅកាន់លោកមុខហើយនោះឯអ្នកផ្ដើមបុណ្យគឺមានអ្នកស្រីសឹមស៊ីនួនដែលត្រូវជាភរិយាកុមារីសូនដាលីន
ដែលត្រូវជាកូនកុមារាសូនបញ្ញាដែលត្រូវជាកូនកុមារាសូនដាណុងដែលត្រូវជាកូនព្រមទាំងបងប្អូនញាតិមិត្តទាំងអស់បានរួបរួមសាមគ្គីគ្នាប្រារព្ធនៅពិធីបុណ្យគម្រប់ខួប100ថ្ងៃនាវេលាព្រឹកនេះកម្មវិធីបុណ្យព្រឹកនេះគឺប្រព្រឹត្តធ្វើនៅថ្ងៃអាទិត្យ6កើតខែចេស្ឆ្នាំចសម្រតស័កពុទ្ធសករាជ2562ដែលត្រូវនឹងថ្ងៃទី20ខែឧសភាឆ្នាំ2018ចឹងពិធីបុណ្យនេះគឺប្រារព្ធនៅគេហដ្ឋានអ្នកស្រីសឹមស៊ីនួនដែលស្ថិតនៅភូមិបឹងក្អែកឃុំព្រែករកាស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលចឹងនាវេលាព្រឹកនេះមុននឹងខ្ញុំព្រះករុណាអាត្មាភាពសម្ដែងថ្លាថ្លែងនៅព្រះធម៌ដែលជាជាណកធម៌សម្រាប់ដឹកនាំឲ្យសัตว์លោករួចចាក់នៅសេចក្តីទុក្ខដើម្បីឲ្យប្រព្រឹត្តទៅបាននោះក៏សំខាន់តៃយជាស្រ័យអំពីសំណាក់ញាតិញោមម្ចាស់ដើមបុណ្យគ្រប់រូបរួមជាមួយនឹងឧបាសកឧបាសិកាលោកយាយលោកតាភ្ញៀវកិត្តិយសទាំងអស់គ្នាដែលបានអញ្ជើញមកអំពីទីចិត្តទីឆ្ងាយបានមកចូលរួមនៅក្នុងពិធីបុណ្យតក្កិណានុពទាននាវេលាព្រឹកនេះក្រែងជាអាត្មាសម្ដែងពធទេសនាទៅមានការលុះលើខ្វះខាតដោយបាត់បាតអក្សរវិរុទ្ធចាញ់ជាអ្នកភាសាបាលីឬក៏សក្តិយថាអធិប្បាយស្រាយនៅពាក្យពេចន៍ពាក្យសម្ដីត្រង់ចំណុចណាមួយមិនសមរម្យក្តីសូមញាតិញោមទាំងអស់គ្នាខន្តីដោយសក្តិអនុគ្រោះចំពោះអាត្មាភាពជាអ្នកសម្ដែងនៅព្រះធម៌នាវេលាគ្រានេះផងព្រោះថ្ងៃនេះសម្ដែងព្រះធម៌ទេសនានឹងមិនដឹងជាយ៉ាងណាយ៉ាងណាពិរោះឬក៏មិនពិរោះអីទេណាញាតិញោមព្រោះសម្ដែងព្រះធម៌នឹងសម្ដែងទាំងអពាទេទាំងញីទាំងញ័រព្រោះឥឡូវហ្នឹងសម្ដែងពធបដាវារៀងញ័រញ័រក្នុងខ្លួនទៅវារៀងចេះតែឆាបហត់ណាញាតិញោមបើព្រោះអាពាតហើយតែច្រឡំឃើញចងដៃចងអីចេះអីនិគុណបែបក្រិចដៃសង្ស័យទៅលេងបាល់ទះឲ្យដឹងសង្ស័យទៅដើររុករុនក្តាមមីណាក្តាមខំឯងបានមកឈឺដៃអញ្ចឹងតើអត់ទេអាពាតទេណាញាតិញោម
ម្សិលមិញហ្នឹងទៅពេទ្យឲ្យគេព្យាបាលវះកាត់ហ្នឹងទៅសួរពេទ្យពិនិត្យទៅកន្លែងដៃវាដោះដុំពកខ្ញុំដល់ពេទ្យគាត់ឆ្លោះអេកូពិនិត្យមើលទៅគាត់ថាគិសទឹកស្លាក់ដៃបើគិសទឹកស្លាក់ដៃដល់អញ្ចឹងទៅព្យាបាលហ្នឹងគាត់ឲ្យរួមជាប់ហ្នឹងរយៈពេល3ថ្ងៃបើបានឲ្យដោះចេញដល់អញ្ចឹងទៅបានចងជាប់នឹងអញ្ចឹងក៏លោកុំច្រឡំអីឌីគុណក្រិចដៃក្រិចអីហ្នឹងមែនទេបើអីទៅពិនិត្យម្សិលមិញហ្នឹងពិនិត្យឈាមមើលផងអីឆ្លោះអេកូមើលមកតួខ្លួននឹងសពគ្រប់ទាំងអស់ញាតិញោមប៉ិនយើងមិនតន់ដឹងលទ្ធផលអីទេដល់ថ្ងៃហ្នឹងបានដឹងលទ្ធផលថាកើតរោគអីខ្លះពុទ្ធអាត្មាហ្នឹងវាចេះតែឆ្ងល់វាឆាប់ហត់ហត់ញីញ័រញីញ័រសង្ស័យទៅកើតអារោគខ្លាញ់រុំបេះដូងហ៎ញោមបើថាអារោគខ្លាញ់រុំបេះដូងហ្នឹងវិវរងាយព្យាបាលទេគេថាបើឈឺចិត្តដរោចិត្តហ្នឹងព្យាបាលហើយកាលណាបើឈឺបេះដូងដរោបេះដូងហ្នឹងមកព្យាបាលណ៎ញោមញោមសោយគាត់ថាតរកំមុំមកព្យាបាលបញ្ជានៅណាមានញោមមានឯណាបើកំមុំគេមិនហ៊ាននៅចិត្តផងហ្នឹងអត់ចេះខ្វះទេដាក់មុខហ្នឹងគេមិនហ៊ានមើលផងមើលតកូនចៅញោមញោមមកកំបូនប្អូនបង្កែកមិញហ៎គាត់តែឃើញអាត្មាចោះទៅលើឡានមកសវត្តកិច្ចត្មងញោមឃើញមុខអាត្មាមកអីលបងបីសាចមកហ៎តអញ្ចឹងទៅកិច្ចមិនសូវហ៊ាននៅចិត្តទេព្រោះកាចពេកហ៎ញោមបើចឹងទៅក៏សំដែងពធរហ្នឹងដឹងបានប្រមាណម៉ោងណាញាតិញោមហើយតាមលោកអមចាអិតថាយ៉ាងជ្រើហ្នឹងត្រឹមតែ1ម៉ោងឯហ្នឹងចប់ហើយមិនយូរទេបើ1ម៉ោងហ្នឹងដឹងបានបានទេណាប៉ុន្តែស៊ីសងលុសំដែងសិនកាលណាបើសំដែងទៅសុខភាពនឹងចេះទៅស្រួលក៏បានយូរបើថាតញីតញោហត់ប៉ុណ្នេះដល់ម៉ោងពេលណាអេវាំងពេលហ្នឹងណាញាតិញោមបើអាពាតនោះអាពាតញោមរាល់ថ្ងៃនឹងឆ្ងល់ខ្លួនឯងមិនដឹងជាជាតិមុននឹងបៀតបៀនជីវិតសត្វនឹងអស់ប្រមាណក្បាលបៀតបៀនមនុស្សដូចគ្នានឹងប្រមាណអ្នកមិនដឹងដើរកាច់ជើងក្តាមនឹងអស់ប្រមាណ
បានមកជាតិនឹងអាពាតនោះអាពាតឈឺនោះឈឺអស់មួយមុខចូលមួយមុខអស់មួយមុខចូលមួយមុខញោមដល់អញ្ចឹងទៅឆ្ងល់ចុះខ្លួនឯងនឹងវាកម្មក្រាស់នោះក្រាស់ម្លេះណាញោមណោះកម្មក្រាស់នោះក្រាស់ញោមមើលរាល់ថ្ងៃនឹងគាត់នឹងចាំពេទ្យទេញាតិញោមថ្ងៃមុននឹងជឿលើផលិតផលគេស្អីឯណាព្យាបាលជំងឺធម្មជាតិនឹងរៀបចំឲ្យគេរៀបចំអាថ្នាំគេមួយឈុតនឹងអស់500ដុល្លារប500ដុល្លារយកមកប្រើប្រាស់លេបប្រហែលប្រមាណថ្ងៃបានតែ5ថ្ងៃចាប់ផ្ដើមចុកពួរពួរនឹងវិចេះតាហើមវិចេះតារៀកបាលក្បាលពួរនឹងវិចេះតាធំទៅធំទៅមើលតាអ្នកផឹកហើយញុំដល់អញ្ចឹងវាឆ្ងល់ដល់សួរទៅគេថាប្រហែលមកកាពះពវៀនណាដល់អញ្ចឹងឈប់លេបថ្នាំនឹងគាត់ណឈប់លេបថ្នាំនឹងបានប្រមាណទៅវាចាប់ផ្ដើមមកញីអាញ័រឲ្យហត់ហត់តហេតហេហ្នឹងញោមបានទៅពេទ្យបណិតម្សាមិញហ្នឹងឲ្យគេវះកាត់អារោគនេះផងអារោគគិសទឹកហ្នឹងផងទៅក៏ពិនិត្យមើលចប់សពគ្រប់ទៅទៅម្សាមិញមកព្រិចផ្លែតប្រប៉ុណ្ណឹងអស់300ជាងទៀតទាំងថ្លៃឆានតាមផ្លូវចាក់សាំងឡានអូគេទៀតសរុបទៅ400ជាងអើយហើយបានម្លឹងម្លឹងរលួយឯណាស្ដីប្រពន្ធបានញោមរលួយឯណាស្ដីប្រពន្ធបានបើចេះរហូតចេញរហូតហ្នឹងអើយសាធុញាតញោមមកចេះថាប្រគេនពរដល់គុណអើយកុំសឹកថ្ងៃមុននេះអាត្មាប្រហោះ Facebook ទៅសោតមុនការកូនសិស្សនៅផ្សារដំ7លោកម្ចាដល់ប្រហោះទៅអាត្មាដាក់ថាល្ងាចនេះនិមន្តមកសោតមុនការកូនសិស្សឥឡូវនេះកូនសិស្សគេសឹកការអស់ហើយចាស់ថ្ងៃណាដល់លោកគ្រូម្ដងអូអ្នកខមមិនទៅច្រើនណាអូយសុំលបងកុំសឹកដឹកគុណកុំសឹកអីបោះរហូតទៅជួយត្រត្រង់សាសនាខ្លះទៀតគេថាដឹកគុណនៅបោះនឹងហើយវាស្រួលវាសនុកជាងភេទជាគ្រាវាសនឹងប្របាកណាអាត្មាចេះតែសាធុសាធុទៅញោមប៉ុន្តែមិនដឹងបោះបានប្រមាណណាញោមណោះបានយូរទេបើបើចេះតែពៀតឈឺម្លឹងម្លឹងបោះមិនបានយូរទេឈឺនឹងស្រឹកឈឺចង់បានប្រពន្ធទេណាណែកុំឆ្ងល់80ឆ្នាំទៀតសឹកហើយញោមញោមចំណាំទុកក៏អត់មានទៅចាញ់បោកមុំកមុំអីទេណែកូនកមុំចៅកមុំញោមខ្លះស្អាតណាស់អាត្មាសម្លឹងមើលស្អាតត្មងណាញោមច
ាពិសេសពេលរៀបចំតុបតែងខ្លួនម្ដងគេផាត់ម្សៅម៉ាកយេគេគូសចាមគេលាបក្រែមគេមានអាម៉ាស្ការ៉ាគេលាបតុបតែងខ្លួនមើលទៅស្អាតនោះស្អាតត្មងញោមស្អាតដល់សម្លឹងមើលយូរយូរចង់ស្រឡាញ់ចាប់ចិត្តប្រតពតស្នេហាដែរដល់ស្រាប់តែសកលេចមើលឃើញញោមរើនេះណាសោឲ្យសោព្រោះស្បែកជ្រៀងជ្រួចអស់ស្ញែងម៉ៅធ្មេញយ៉ាងចង់អស់ទៅទៀតឃើញសត្វតកាស្លាដល់អញ្ចឹងទៅពិចារណាអេកំមុំម្នាក់ហ្នឹងមិនខុសពីយាយរ៉ៅហ្នឹងទេចាស់ទៅអាក្រក់ដូចគាត់អញ្ចឹងមែនទេញាតិញោមអាត្មាដូចគ្នាចាស់ទៅដូចលោកអាចារ្យអិតអញ្ចឹងដល់ពិចារណាចោះពិចារណាឡើងអេអត់ចាញ់កំមុំហ្នឹងទេសុកចិត្តបួហើយណាញោមណាអត់ស្វែងរកសេចក្តីទុកនឹងទេចឹងញោមសង្ឃឹមទុកចោះមិនបាច់ភ័យខ្លាចអាត្មានឹងសឹកទេបួសរហូតបួសតដល់ថ្ងៃសឹកបួសរហូតដល់អាយុ200ណ៎បួសរហូតដល់អាយុ200កើតពីតហើយញោមចឹងកំអាយខាតពេលវេលាយូរធម្មសបាយប៉ានេះចោះចូលបញ្ហាកម្មនៃព្រះធម៌របស់យើងថ្ងៃនេះបងស្រីស៊ីនួនសបាយចិត្តទៅណាបងស្រីបានធ្វើបុណ្យជូនស្វាមីបោះបងហើយបានមានព្រះធម៌ទេសនានឹងស្ដាប់ទៅទៀតព្រោះសំណាងញោមបើតាមអាត្មាពៀតម្លឹងអត់មកសំដែងពធទេត្រូវឲ្យលោកនឹងមកសំដែងជំនួសប៉ុន្តែថ្ងៃនេះអវសោប្អូនលោកជាប់រវល់ទៅបើមិនបាននិមន្តមកហើយចាំនៅសង់ទលីបតីយើងនោះគេធ្វើពិធី20ឧសភាបើបល័យពូជសាសគេនោះមុនលោកប្រមាណអង្គរាប់បាត50-60អង្គបើរាប់បាត់អាត្មាសុកចិត្តចោលណោះមិនទៅទេមកសំដែងពធនៅបនបះបងស៊ីនួននេះដើម្បីឲ្យបងនឹងជ្រះថ្លាសបាយចិត្តបានបនកុសលដល់អ្នកស្លាប់ផងបានបនកុសលនឹងដល់ខ្លួនឯងអ្នកប្រព្រឹត្តធ្វើនៅកម្មវិធីបននឹងផងចឹងពិធីបនគម្រប់ខួប100ថ្ងៃនាវេលាព្រឹកនេះញោមស្ដាប់ឲ្យតន់ដែលយើងប្រព្រឹត្តធ្វើដើម្បីឲ្យសម្រេចនៅបុណ្យកុសលនេះបានលុត្រាតែយើងនឹងចេះធ្វើបុណ្យកុសលកើតឡើងអំពីបញ្ញាកិរិយាវត្ថុញោមស្គាល់ទេបញ្ញាកិរិយាវត្ថុ
បញ្ញាកិរិយាវត្ថុនេះព្រះសម្មាសម្ពុទ្ធបរមគ្រូជាអម្ចាស់នៃយើងសម្ដែង3យ៉ាងសម្ដែងមាន10យ៉ាង3យ៉ាងក៏មាន10យ៉ាងនឹងក៏មានប៉ុន្តែដោយសារតែពេលវេលាយើងនឹងវាខ្លីចេះតែខោចទៅខោចទៅលើកយកត្រឹមតែ3ចំណុចតែប៉ុណ្ណោះមកសម្ដែងវេលាព្រឹកនេះឥឡូវញោមផ្ទៀងសោតាស្ដាប់យកពធ3ចំណុចនេះយកមកដាក់នៅក្នុងសណ្ឋាននៃចិត្តរបស់យើងដើម្បីឲ្យប្រព្រឹត្តទៅជាបុណ្យកុសលបានអានិសង្ឃនឹងច្រើនបញ្ញាកិរិយាវត្ថុ3យ៉ាងត្រង់ចំណុចទី1ព្រះអង្គសម្ដែងថាទីនមយៈបុណ្យសម្រាប់ដេកាធ្វើទីន2សីលមយៈបុណ្យសម្រាប់ដេការក្សានៅសិលទី3ភាវនាមយៈបុណ្យសម្រាប់ដេកាចម្រើននៅមេត្តាភាវនាញោមស្ដាប់តរនេះញោមយាយតរនេះតនតិចតិចហ៊ីមានតនតិចតិចទៀតបាទឥឡូវស្ទេសមួយមួយឲ្យញោមនឹងតរឲ្យលឿនតិចឲ្យច្រើនច្រើនកុំតិចតិចទី1ទៀននមយៈបុណ្យសម្រាប់ដេកាធ្វើទៀនបើលើកមេត្តាទី1អថាតិបាយជូនញោមស្ដាប់ជាមុនសិនហេតុអីបានព្រះអង្គសម្ដែងថាទៀននមយៈបុណ្យសម្រាប់ដេកាធ្វើទៀនញោមស្គាល់ទេពាក្យថាទៀនទៀនហ្នឹងញោមស្គាល់ទេស្គាល់ហើយណោះទៀនប្រែថាម៉េចទៀនប្រែថាម៉េចចិត្តជ្រះថ្លាមិនប្រែតែការដុតទេព្រោះទៀនមិនដុតទៀនញោមស្ដាប់ឲ្យតន់ទៀនអ្នកប្រែថាការឲ្យមែនទៀនអ្នកតាក់នាងឯណាស្ដាប់ឲ្យយល់ណាក្មេងៗខ្លះយកធរតលេងសោយគេថាទៀនអ្នកតាក់នាងអើវាត្រូវហើយទៀនអ្នកតាក់យាយៗហ្នឹងមញោមណាបើអញ្ចឹងទៀនមានច្រើនប្រការញោមទៀននៅពីមុខអាត្មាពីដើមនេះក៏ហៅទៅទៀនបណ្ណទៀននេះសម្រាប់ដុតសម្រាប់ជាទីសក្ការៈបូជាឬក៏សម្រាប់បំភ្លឺពេលដែលយើងងងឹតប៉ុន្តែទៀននៅក្នុងគម្ពីរនៃព្រះពុទ្ធសាសនាព្រះអង្គសម្ដែងមាន2ញោមបើព្រះអង្គសម្ដែងមាន2ទៀនហ្នឹងសម្ដែងមាន2 1ធម្មទៀនការឲ្យដោយធម៌ទី2អមិសទានការឲ្យដោយគ្រឿងអមិសធម្មទានគឺការឲ្យដោយធម៌
សម្ដែងពធជូនញោមស្ដាំពង្រៀនធម៌ជូនញាតញោមឲ្យបានយល់ចេះដឹងឬក៏ញាតញោមកំពុងតែបត់ជើងសព្វស្ដាប់ពធទេសនានេះឬក៏សិក្សានៅពធបើកនៅបើកមើលនៅគម្ពីរបត្រៃ3ដករៀនទន្ទិញសោតស្វាតជាយដោយល្អម្ចាស់ដឹកនាំនមស្ការព្រះរតនត្រៃមានតាំងពីអ៊ីមេតាំងពីអ្នកមោយោសន្និសន្នោយេចពុទ្ធិតិបិសោយជាដើមនឹងធម្មទាននេះធម្មទាននេះធម្មទានឲ្យតែយើងធ្វើអ្វីតាកតងដោយធម៌នឹងហៅទៅធម្មទានណាញោមបាទហៅទៅធម្មទានដូចនៅក្នុងគណៈពេដែលអាត្មាកំពុងតែសំដែងពធជូនញោមស្ដាប់ពេលនេះញោមកំពុងតែអង្គុយបត់ជើងស្ដាប់ពធទេសនាក្នុងគណៈពេនេះឲ្យឈ្មោះថាញោមកំពុងតែបំពេញនៅសេចក្តីល្អគឺបនកសាការឡើងអំពីធម្មទានចឹងញោមសប្បាយចិត្តញោមជ្រះថ្លាជាមួយបងស្រីសនួនហ្នឹងហើយបើសិនជាអត់គាត់ធ្វើបនទើកសលជូនប្តីបាសគាត់ជូនញាតិការបាសគាត់សួរឲ្យញោមបានស្ដាប់ធម៌អញ្ចឹងហ៎អត់ទេចឹងដោយសារតែញោមម្ចាស់ដើមបនប្រព្រឹត្តនៅបនកុសលរហូតមានការប្រព្រឹត្តនៅកុសលជាថ្នាក់ទានហ្នឹងញោមហ៎ចឹងបានព្រះអង្គសម្ដែងអំពីទានមាន2យ៉ាងហ្នឹងមានច្រើនណាស់ក៏ប៉ុន្តែយើងបង្រួញឲ្យខ្លីមានត្រឹមតែ2ញោមឃើញឯងធម្មទាននឹង1និងអមិសទាននឹង1ដល់អមិសទានការឲ្យដោយគ្រឿងអមិសគ្រឿងអមិសនឹងមានអីខ្លះដូចជាមានសម្ដែងនៅក្នុងព្រះវិន័យមានប្រមាណតែមាន4ទីនៅក្នុងព្រះវិន័យព្រះអង្គសម្ដែងមាន4ទី1ចៃវរៈទី2បណ្ឌបាទទី3សេនាសនៈទី4កលានភេសជ្ជៈបច្ច័យទីនេទីននឹងទីនៅក្នុងព្រះវិន័យចំណាយទីនៅក្នុងព្រះសោតបើទាននៅក្នុងព្រះសោតមាន10តាំងអំពីអណังបាណังវត្ថังយានังមាលាកនទាំងវលេបណังសាយាវសថังបតិបាយังទានវត្ថុមេទសាស្ដាប់តរនេះតន្តនដឹងចេះទៅបើតន្តនរឿងបោះញោមប្រែមកវិញអនិតោអ្នកឲ្យរបស់បរិភោគឈ្មោះតឲ្យកម្លាំងញោមឃើញទេវាថាតោហោតេវណ្ណតោអ្នកឲ្យសម្ពុតឈ្មោះតឲ្យពរអញ្ចឹងញោមមានចង្ហាន់បណ្ឌបាទធ្វើជាទានសម្រាប់ប្រគេនដល់ព្រះភិក្ខុសង្ឃឈ្មោះតញោមឲ្យកម្លាំងមួយដល់មានចៃវរៈឯណែសម្ពុតសាដកមានសម្ពុតនេះនឹងគឺចាប់ទុកថានៅក្នុងវាថាតោហោតេវណ្ណតោអ្នកឲ្យសម្ពុតឈ្មោះតឲ្យពណ៌សម្បល
អនាគតជាតិទៅស្អាតណាអ្នកមានសម្រស់ស្អាតញោមស្ដាប់ឲ្យតន់មកពីជាតិមុនញោមបានដាំពូជប្រគេនៅចង្ហាន់បណ្ឌបាទដល់ព្រះភិក្ខុសង្ឃដាំពូជនៅចៃវរៈមានស្បងស្បៃត្រៃចវរប្រគេដល់លោកមួយទៀតញោមដាំពូជរសាសិលដល់មួយទៀតញោមបានដាំពូជដោយសក្តីមិនខឹងក្រោតប៉ណ្ណឹងញោមដាំពូជរូបស្អាតចឹងបានញោមពិចារណាមើលញោមយាយញោមតាណាស្អាតស្អាតសិតបានដាំពូជប្រមាណហ្នឹងតាញោមហើយបើថាញោមណាមុខអាក្រក់មើលតែកញ្ចប់អាហ្នឹងញោមចំណាំមើលស្គាល់កញ្ចប់ទេស្គាល់ទេស្គាល់លោកចយទេអត់ដែលអាម៉េចអាត្មាមើលទៅទូឃើញតែយឹកលោកចយប៉ុន្តែឡើយនេះអត់ទេលោកចយសំណាងជើងយើងប្រពន្ធក្មេងស្អាតណាគាត់អាការនឹងបានចំណងដៃរាប់ម៉ឺនដុល្លារញោមគេដាំពូជបនមកបានល្អប៉ុន្តែមុខអាក្រក់ហ្នឹងមកវាយើងមិនបានដាំពូជចៃវរៈប្រគេនប្រសង់ជូនមេតាបៃតាជូនឧបាសកឧបាសិកាអ្នកមានសិលនឹងចេះតែខឹងក្រោតច្រើនមិនបានរសានៅសិលមិនបានប្រគេននៅចង្ហាន់បណ្ឌបាដល់ព្រះភិក្ខុសង្ឃឃើញឯញោមដល់អញ្ចឹងទៅធ្វើឲ្យយើងនឹងដាំពូជមុខអាក្រក់មែនឯញោមយាយអាត្មានេះស្អាតទេមើលសួរតិចមើលស្អាតទេស្អាតណាស់ណែតើសើស្អាតបានណាប៉ុន្តែបើប្រអប្បយ័តគាត់បាននេះខឹងថ្មងបងនឹងមកពីជាតិមុនបានដាំពូជអស់ហ្នឹងញោមអញ្ចឹងបានញោមស៊ីនួនឯងញោមដូចចាស់ពេកហ៎អញ្ចឹងបងអាត្មាប្រមាណឆ្នាំទៅបបងស្រីសនួនបានដាំពូជនៅការធ្វើទៀនថ្ងៃនេះបងបានដាំពូជបនទៅជូនដល់អ្នកស្លាប់ផងបានដាំពូជនៃការធ្វើទៀនសម្រាប់ជីវិតខ្លួនឯងពេលដែលមានជីវិតរស់នៅនឹងផងធ្វើទៀនជាមួយព្រះសង្ឃហ្នឹងមានចង្ហាន់បណ្ឌបាតសម្រាប់វេប្រគេនលោកតែឆាននៅវត្តនៅថ្ងៃត្រង់នេះមានចៃវរៈសម្ពុទ្ធសាដកនឹងប្រគេនព្រះសង្ឃរហូតដល់ក្នុងនេះមានថ្នាំសម្រាប់កែរូបឲ្យជាដើមហ្នឹងល្អហ្នឹងគឺហៅថាមិសទៀនប៉ុន្តែសូមផ្ដាំដែរញោមធ្វើស្លាដកប្រគេនលោកប្រគេនលោកនឹងល្អល្អបន្តិចទៅថ្មសំដែងតែញឹកញាប់ទេថ្ងៃមុនទៀតឯងញោមទៅទេសនាលោកអមអាចារ្យនៅទួលតំពងបាទស្បែកជើងវិញអាស្បែកជើងស្នោគេឲ្យស្ដាងលហីញោមណាហ៊ានពាក់ធ្លាប់ពាក់ម្ដងហើយនឹងដល់ពាក់ទៅវាដើរជន់អាបលាញោមលិចដល់បាតជើងឯណែមកឈាមបាតជើងឯណែណាហ៊ានពាក់ទៀតណាញោមណោះបងអាមុនយោហើយបើជើងឆ្វេងឆ្វេងទាំងគូហើយពាក់អាម៉េចទៅពាក់តាមស្រួលគាត់ថាឯងនឹងវាឈួតទៀត
បើនិយាយពីធូបឲ្យខុសបើថាថ្នាំវិញមានថ្នាំប៉ារ៉ាទេអាប៉ារ៉ាសេតាមុលគេហ្នឹងញោមស្គាល់ទេប៉ារ៉ាហ្នឹងថ្នាំតិចថ្នាំក្រៅប្រគេនណាហ្នឹងពេលខ្លះណាថ្នាំហូដលេហ្នឹងទៀតបើនិយាយពីតែវិញអាតែរោគស្វាល្អម្ចាស់ហុំកាទេដោះស្លាយទៀតហើយញោមហ៊ានពិសាទហ៊ានទេបើញោមមិនហ៊ានផងចុះលោកអាម៉េចហ៊ានបើនិយាយពីសពុតងូតនៃសពុតងូតនេះមើលទៅវាល្អរបស់គេនេះកណាត់ផាប៉ានល្អក្រាស់កណាត់កាត់ទៀតមើលស្នោតនេះឃើញស្គាល់នេះបើក្រាស់ល្អបើសពុតងូតទីអាស្ដាងលាហៀញោមអាស្ដាងលាហៀមិនមែនបានស្បង់ចេះទេសពុតងូតផ្សេងស្បង់ឆ្លៀកនឹងផ្សេងសពុតងូតនឹងចាប់ទុកដោយលីអូលោកហ្នឹងណាញោមអាលីអូលោកខាងក្នុងដូចកម៉ាឆ្លៀកនោះយីអ្ហ្មៃចេះចូលដល់លីអូដាច់ភ្លើងបាត់ហ៎អសុំអនុមោទនីបន្តទៀតដល់ណាមិញញាតញោមដល់ណាដល់ខោលីអូអីចាំចាំមកកន្លែងលីអូលោកបើបោះយូរហើយលីអូស្លៀកមួយមិនបានផងហ្នឹងតើក្រាសិតសក់ហ្នឹងអត់ទៀតហ៎ញោមហើយស្លាដល់ហ្នឹងមិនដាក់ក្រាសិតសក់ប្រគេនលោកទេអរទេលោករងអញទៅប្រវត្តិប្រគេនលោកញោមសំទោសទុកជាមុនមិនស្ដីបន្ទោសថាអ្នកលក់ទេព្រោះយើងអ្នកតែងយើងកំងគេរកល្អហើយមែនទេដល់អ្នកលក់គេចង់បានចំណេញគេដាក់មិនល្អឲ្យយើងញោមនិយាយពីសពុតងួតឲ្យស្ដាងលាហៀញោមអើយនិយាយអស់គេចោះយកមកស្លៀកដល់យកមកស្លៀកហ្នឹងអត់ចាប់អារម្មណ៍ខ្លួនឯងទេដល់លោកនេនឯណោះលោកឃើញលោកប្រាប់អត់ចាប់អារម្មណ៍ញោមដល់យកមកស្លៀកទៅអាត្មាហ្នឹងជួយបោសសម្រាមលោកដល់បោសទៅថ្ងៃវាមិនចាំងមកពីកើតដល់ថ្ងៃចាំងមកពីកើតលោកបោសនៅខាងលិចអាត្មាឯណោះតើបើទៅស្រាប់តែកលែកមើលឃើញលោកគ្រូអីមើលតូចធ្លុះត្មងហើយយើងយងធေါដល់ស្លៀកទៅអាថ្ងៃមកពីលិចយើងមើលពីកើទៅឃើញវាធ្លុះដល់ថ្ងៃមកពីលិចឧទាហរណ៍ថ្ងៃមកពីលិចយើងមើលពីកើវាមិនធ្លុះដល់ថ្ងៃមកពីកើយើងមើលពីលិចទៅវាមិនធ្លុះមែនទេញាតិញោមតែដល់ធ្លុះនៅឯណាមិនអាយញាយងធေါ်លោកមកចកោមកហើយលោកឯណាហ៊ានស្លៀកញោមមកបើសពុតងូរឲ្យស្ដាងលះហ៊ានហ្នឹងអញ្ចឹងបានអាត្មាអត់ដែរហ៊ានយកសពុតងូតមកស្លៀកទេញោមរាល់ថ្ងៃហ្នឹងយកស្បង់ពីរជាន់ហ្នឹងយកមកស្លៀកស្បង់ឲ្យស្បង់ហ្នឹងពីរជាន់ឡោមអាចារ្យដែរហ៊ានយកសពុតងូតស្លៀកទេគេថារបស់អនាតាដុតចោលប៉ុន្តែអនាតាមកដុតចោលនៅលើគូគេចេះនឹងសុំទោសហើយទៅមួយទេលោកអាចារ្យហ៊ានស្លៀកស្លៀកទៅ
លោកមិនស្លៀកទេណាញាតិញោមប៉ណ្ណានេះល្អហើយល្អណាស់ឃើញនេះស្បងខាងក្រៅនេះអាត្មាមើលល្អណាស់វរាសទាតាវរលាភីចាហោតេអ្នកឲ្យរបស់ល្អរមែងបានរបស់ល្អចឹងបងប្រកេនរបស់ល្អដល់ប្រសង់រមែងបានរបស់ល្អនេះមកខ្លួនវិញនឹងទៀននៅក្នុងប្រសូតញោមជាដើមប៉ណ្ណឹងឯង10យ៉ាងឯទៀនមួយទៀតទៀននៅក្នុងព្រះអភិធម្មមានប្រមាណមាន6តាំងអំពីរូបសំឡេងក្លិនរសសម្ផស្សហើយជាដើម6យ៉ាងហ្នឹងញោមហ្នឹងទៀននៅក្នុងព្រះអភិធម្មប៉ុន្តែយើងឥឡូវភាច្រើនចេះធ្វើទៀនប៉ុន្តែមិនទាន់យល់ច្បាស់ណាញោមណាចឹងញោមធ្វើទៀនញោមជ្រះថ្លាញោមសប្បាយចិត្តមែនតែនកុំធ្វើមុខជួកុំធ្វើចិត្តសើមកខឹងជាមួយបនញោមឲ្យជ្រះថ្លាសប្បាយជាមួយនឹងបនជាមួយនឹងការធ្វើទៀនហ្នឹងទើបបានបនបានអានិសង្ឃច្រើនដោយសម័យពុទ្ធកាលញោមសម័យពុទ្ធកាលមាននារីម្នាក់ឈ្មោះនាងកម្ភៈភីនីញោមដែលស្ដាប់រឿងហ្នឹងឯងនាងកម្ភៈភីនីបាទថ្ងៃមួយនាងកម្ភៈភីនីហ្នឹងគឺនាងនៅក្នុងក្រុងរាជក្រឹសបាទនៅក្នុងក្រុងរាជក្រឹសនាងកម្ភៈភីនីហ្នឹងដល់ថ្ងៃមួយនាងមានចំណង់ចង់បរិភោគនៅប្រេងល្ងញោមចង់បរិភោគនៅប្រេងល្ងក៏បានយកល្ងហ្នឹងយកទៅលាងទឹកឲ្យស្អាតរួចហើយយកទៅហាលហាក្តៅអញ្ចឹងញោមដើម្បីឲ្យស្ងួតទៅយកប្រេងល្ងហ្នឹងឯងយកមកបុកចម្រាញ់យកប្រេងបើបុកចម្រាញ់យកប្រេងនឹងឯងដើម្បីបរិភោគពីជាប់ជួនថ្ងៃនឹងព្រះសម្មាសម្ពុទ្ធបរមគ្រូជាអម្ចាស់នៃយើងព្រះអង្គទ្រង់ប្រមាមឧបនិស័យនៃសាសន៍លោកដែលព្រះអង្គគួរទៅប្រោនហើយព្រះអង្គគង់នៅក្នុងវត្តចេតពុននាក្រុងសាវត្ថីឯណោឆ្ងាយពីគ្នាណាស់ញោមមួយនៅក្នុងក្រុងរាជក្រឹសមួយនៅវត្តចេតពុននាក្រុងសាវត្ថីដល់ប្រមាមើលទៅឃើញឧបនិស័យរបស់នាងកម្ភៈភិនីនឹងញោមនៅក្នុងសំណាញ់ញាណរបស់ព្រះអង្គជ្រាបច្បាស់ពិចារណាឃើញថានាងកម្ភៈភិនីនេះថ្ងៃស្អែកប្រកាសជាស្លាប់ឃើញហេតុអស្ចារ្យញោមនាងកម្ភៈភិនីនឹងថ្ងៃស្អែកប្រកាសជាស្លាប់កាលណាបើនាងស្លាប់នឹងធ្លាក់ទៅក្នុងអវជ័យមហានរូឯណោចឹងទៅនាងមានឧបនិស័យព្រះអង្គពិចារណាទៀតថាបើសិនជានាងបានឃើញតថាគតនឹងបានដាក់បាតធ្វើទានជាមួយតថាគតដោយសេចក្តីជ្រះថ្លារួចហើយនាងនឹងបានទៅកើតនៅក្នុងស្ថានសួគ៌វិញពិចារណាយល់ដឹងជ្រាបច្បាស់ហើយព្រះអង្គក៏រៀបចំស្បង់ស្បៃត្រៃចីវរយកបាទទៅនិមន្តហោះ
ទៅកាន់លើអាកាសហើយនិមន្តទៅកាន់ក្រុងរាជគ្រឹះញោមបើហោះតាមអាកាសនិមន្តទៅកាន់ក្រុងរាជគ្រឹះដើម្បីទៅប្រោសនាងកែអភភិនីនឹងព្រះអង្គនិមន្តទៅដល់ព្រះអង្គនិមន្តបណ្ឌបាទនៅទីក្រុងរាជគ្រឹះនឹងនិមន្តដើរបិណ្ឌចឹងរហូតទៅទៅតាមដងផ្លូវរហូតដល់ផ្ទះរបស់នាងកែអភភិនីដល់ផ្ទះនាងកែអភភិនីព្រះអង្គនៅឈរគង់ពីមុខផ្ទះរបស់នាងស្រាប់តែនាងកលេចមកឃើញព្រះអង្គជ្រះថ្លាត្មងញុំជ្រះថ្លាហេតុតែបកូលមានឧបនិស្ស័យញុំឃើញជ្រះថ្លាត្មងខ្លះឃើញព្រះសង្ឃជ្រះថ្លាទេញុំជឿទេយើងនៅម្ពិញមានច្រើនណាខ្លះមើលតែមកឃើញលោកមុនបាន់បាតព្រលឹមឡើងបើកភ្នែកមិនទាន់អីលោកនេះបើកភ្នែកមិនទាន់ដល់មុខផ្ទះអញទៀតណាអញនេះមិនទាន់លក់ដាច់បានមួយផងឥឡូវមកដល់ទៀតហើយបងញោមណាមានមែនហ៎ញោមយាយណាជឿហ៎មានប៉ុន្តែយើងអ្នកបងខាយនេះអត់ទេឃើញលោកសប្បាយណាញោមណាញញឹមរស្នេហ៍ដាក់លោកតាំងពីចម្ងាយហ៎គាត់តែឃើញលោកមកញញឹមស្ញាញ់ដាក់លោកបាត់ហ៎ដល់នាងកែអភភិនីជ្រះថ្លាឃើញពពុទ្ធញុំដល់អញ្ចឹងទៅថ្វាយបង្គំពពុទ្ធដោយសេចក្តីគោរពជ្រះថ្លាថ្វាយបង្គំហើយនាងគិតពិចារណាព្រះអង្គមកអនុគ្រោះអញហើយព្រះអង្គមកប្រោសអញហើយអញចាំជាស្ត្រីមានលៀបដល់ប្រសាហើយតាប៉ុន្តែមិនដឹងបានអីថ្វាយព្រះសម្មាសម្ពុទ្ធមិនដឹងបានអីថ្វាយព្រះអង្គញោមចង្ហាន់បណ្ឌបាទក៏អត់វត្ថុអីផ្សេងក៏អត់ស្រាប់តែកលេចមើលឃើញឯណោឃើញល្ងឯណោញោមកំពុងតែហាលហាក្តៅដើម្បីបុកចម្រាញ់យកមកបរិភោគខ្លួនឯងដល់ជ្រះថ្លាពេកទៅញោមហើយមិនដឹងបានអីប្រគេនស្រាប់តែទៅបានៅប្រេងល្ងនេះចំនួន2ក្បងដៃយកមកដាក់បាទពពុទ្ធបាប្រេងល្ងហ្នឹងញោម2ក្បងដៃមកដាក់បាទពពុទ្ធហើយញោមហ៊ានដែរឃើញលោកបាន់បាទហ៊ានយកប្រេងល្ងអញ្ចឹងយកទៅដាក់បាទលោកដែរហ៊ានទេអត់ទេញោមខ្លាសតាស្លកកោហើយត្រីឆ្លាំងហើយកង់កង់ប្រប៉ិនកោដៃអូមែនទេញោមខ្លាឆ្លោមជូតកួនញោមខ្លាស្លោមជូផលិតញោមខ្លាស្លោមជូ7សតាខួក្តាមមួយឆ្ងាញ់អូចង់និយាយស្រក់ទឹកមាត់ទៀតណាស្រក់ទឹកមាត់ត្មងអញ្ចឹងរឿងមជូហ្នឹងណាញោមអញ្ចឹងបាននិមន្តឆាន់ស្វាយជាមួយនឹងប្រហុកប្រជាមហ្នឹងនិយាយពីលោកហីលោកគ្រូជួយចាញ់កូនហ៎ឆ្ងាញ់ពេកហ៎ញោមអស់ស្វាយ3ទៅឆ្ងាញ់យើងមិនហ៊ានទេប៉ិននាងកែមប្រាពីនេះដោយសារតែជ្រះថ្លាពេកយកប្រេងល្ងហ្នឹងទៅក្បាល2ក្បងដៃយកមកដាក់បាទប្រពុត
ដាក់បាតហើយព្រះសម្មាសម្ពុទ្ធក៏អនុមោទនីអនុមោទនីហើយក៏ព្រះអង្គនិមន្តហួរទៅកន្លែងផ្សេងទៀតទៅនាងកែមប្រាប់ពីនាងនិយាយពីសប្បាយចិត្តអើយសប្បាយចិត្តដាក់បាតហើយដល់ទៅសប្បាយចិត្តយកនៅព្រះសម្មាសម្ពុទ្ធជាអារម្មណ៍បើជាអេកតារម្មណ៍គឺអារម្មណ៍តែមួយចំពោះពុទ្ធណាញោមនិយាយឲ្យកាត់ឆាប់ចប់រឿងនឹងដល់ថ្ងៃស្អែកឡើងនាងកែមប្រាប់ពីនីត្រូវរោគកហេវិតខ្យល់អមចាកើតរោគស្លាប់ភ្លាមភ្លាមទៅញោមនាងកែមប្រាប់ពីនីនឹងដល់ស្លាប់ទៅញោមដឹងតែកើតនៅទីណាឯងគ្រាន់តែស្លាប់ហើយភ្លាមបានទៅកើតនៅឋានតាវតឹងឯណោបើបានទៅកើតនៅឋានតាវតឹងមានវិមានមាសកម្ពស់12យោជន៍រងចាំទទួលនាងណាញោមហើយក្នុងមួយយោជន៍16គីឡូហើយចោះ12យោជន៍ប្រមាណហើយញោមខ្ពស់ណាប្រមាណ100គីឡូញោមរាប់ហ៎វាមានមាសនឹងខ្ពស់ត្មងចឹងនាងស្លាប់ភ្លាមបានតកើតឋានតាវតឹងនៅក្នុងវិមានមាសកម្ពស់12យោជន៍ហ្នឹងមានពលឺភ្លឺចាញ់អំពីកាយស្រស់ស្អាតដូចជាពលឺនៃព្រះអាទិត្យដូច្នោះដែរហើយមានស្រីទេពអប្សរ1000នាក់ចោមរោមជាបរិវារជាខ្ញុំបំរើបើយើងនិយាយស្រួលស្ដាប់ហើយញោម1000អ្នកចាំរួមជាបរិវារអញ្ចឹងនាងក៏សោយសោកទៅសម្បត្តិសរីនៅក្នុងឋានតាវតឹងនឹងទៅដល់ថ្ងៃមួយព្រះមុគលានថេរលោកនិមន្តសម្ដែងរិទ្ធហោះទៅកាន់ឋានតាវតឹងនឹងដើម្បីទៅមើលលក្ខណៈសម្បត្តិរបស់ទេវតានៅឋានតាវតឹងនឹងញោមហ៎ព្រមព្រះមុគលានញោមដឹងណាមានរិទ្ធមានអំណាចសំបីតផែនដីទាំងមូលយកមកកាន់លុញដោយក្របឃ្លីអញ្ចឹងអស្ចារ្យណាស់បើនឹងព្រះមុគលានណាញោមហោះទៅកាន់ឋានតាវតឹងទៅមើលលក្ខណៈសម្បត្តិរបស់ទេវតានៅឋានតាវតឹងតទៅដល់ទៅឃើញទេវធីតាគឺនាងកែមភភិនីហ្នឹងញោមនៅក្នុងវិមានមាសអស្ចារ្យមានស្រីទេពអប្សរមានខ្លួននិងពលឺភ្លឺចេញពីកាយដល់ឃើញអញ្ចឹងទៅព្រះមុគលានឹងក៏សួរថាមនាលនាងទេវធីតាពីជាតិមុននាងបានធ្វើបន់អីហ្នឹងកាលនៅជាមនុស្សបានមកកើតនៅក្នុងវិមានមាសកម្ពស់12យោជន៍មានពលឺភ្លឺចេញអំពីកាយមានស្រីទេពអប្សររាប់ពាន់អ្នកចាំរោមជាបរិវារនាងទេវធីតាកែមភភិនីនឹងថ្វាយបង្គំប្រមុខកលៀនដោយសក្តិគ្រប់ជ្រះថ្លាក៏បានឆ្លើយតបថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនខ្ញុំព្រះអង្គនេះអត់បានធ្វើបន់អីធំដុំទេគ្រាន់តែបានដាក់បាតព្រះសម្មាសម្ពុទ្ធដោយយកនៅប្រេងល្ងោ2ក្តាប់ដៃ2ក្បងដៃយកទៅដាក់បាតប្រពុតញោមដោយសក្តិគ្រប់ចិត្តជ្រះថ្លាទើបខ្ញុំព្រះអង្គម្ចាស់បានមកកើតឋានតាវតឹងហ្នឹង
ព្រះមុគលានស្ដាប់ហេតុនោះចប់សពគ្រប់ក៏នឹកឃើញថានាងទេវធីតានេះជាស្ត្រីដែលមានឧបនិស្ស័យយ៉ាងចាស់ក្លាណាស់ដល់អញ្ចឹងទៅប្រមុគលានក៏សម្ដែងនូវអរិយសច្ចៈធម៌ដល់សម្ដែងចប់នាងទេវធីតារួមជាមួយនឹងស្រីទេពអប្សរ 1,000 នាក់បានសម្រេចនៅសោតាបតិផលគ្រប់គ្រប់គ្នាទៅខ្ញុំឃើញហើយអស្ចារ្យណាចឹងបានអាត្មាចង់ធ្វើបន់ចឹងណាញោមឲ្យបានតកាឋានសួគ៌អញ្ចឹងក៏លោកមានស្រីទេពអប្សរ 1,000 នាក់បរិវារអីទៅអាក្យមហេសីឆ្វេងស្ដាំទៅនៅមនុស្សនេះប្រពន្ធមួយបច្ចាមយោអេបានហើយបានប្រពន្ធអ្នកអញ្ចឹងទៅស្រើនតិចណាញោមណាញោមណាមិនយាយណាតើផ្អែមិនកណាដល់អញ្ចឹងតើប្រមុខកលៀនសំដែងចប់សពគ្រប់ទេវធីតាទាំងឡាយបានសម្ដេចធัวក៏និមន្តចុះមកឋានមនុស្សលោកវិញយករឿងនឹងទៅទូថ្វាយព្រះសម្មាសម្ពុទ្ធបងស្ដាប់ចប់សពគ្រប់ហើយក៏ទ្រង់ត្រាថាមនាលមុខកលៀនរឿងនឹងពិតណាស់តថាគតដឹងយូរហើយប៉ុន្តែតថាគតមិនសម្ដែងប្រាប់ដល់អ្នកទាំងឡាយដោយសារតែគ្មានបកគោណាមួយធ្វើជាសាក្សីឥឡូវនេះអ្នកបានដឹងអ្នកបានយល់ហើយអញ្ចឹងតថាគតនឹងសម្ដែងអំពីអានិសង្ទានដោយពិសដាអញ្ចឹងព្រះអង្គក៏សម្ដែងអំពីអានិសង្ទានហ្នឹងដោយពិសដាទៅញោមជាភ័យយោភាពតរៀងទៅចឹងបានយោមស្ដាប់នៅក្នុងគម្ពីរបត្រៃ3ដកទាំងព្រះវិន័យទាំងប្រសោទាំងព្រះអភិធម្ម 84,000 បឋមខណ្ឌមាន110ក្បាលឬក៏ថា110ចោះប៉ាងសម្ដែងមុនគេឲ្យគេយោមមុនគេឲ្យគេសម្ដែងមុនគេទៀនកថាគឺការធ្វើទៀនហ្នឹងយោមហ៎ដល់ទី2ព្រះអង្គសម្ដែងអំពីសីលកថាដល់ទី3សម្ដែងអំពីសក្កកថាអំពីឋានសួគ៌រហូតដល់ទី4សម្ដែងអំពីនេក្ខមកថាអំពីការចេញចាកកាមញោមឃើញហ៎ចឹងបានបរិស័ទទាំងឡាយមានសេចក្តីជ្រះថ្លានៅក្នុងការធ្វើទានណាពីសម័យពុទ្ធកាលហ៎ញោមស្ដាប់យល់ហ៎យល់ទេបើយល់ចប់ទី1អនុមោទនីអញ្ចឹងបន់ទី1សម្រាប់ដល់ការធ្វើទានដល់ទី2ចិត្ត1ម៉ោងបាត់ហាចពាក់សិនណាទុក2ថ្ងៃក្រោយព្រមទេព្រមទេបើព្រមចប់បើមិនព្រមតទៀតឡើយតទៀតហ៎ណាញោមណាគេខំមុនមកទេគេខំដាក់ស្អីអាណាប្រគេនបោជាមកកណោធ្វើឯទេប៉ំប៉ំអីដល់ទី2ទី2សៃលមយៈបនសម្រាប់ដកការិយសានៅសិលប៉ណ្ណត្រង់សិលនេះញោមដឹងហើយមែនទេសិល
សិលមកកំពីសៃធាតនឹងអីសៃធាតលុបច្ច័យប្រែថាគ្រានៅកុសលឬក៏ជាបន្តសម្រាប់ពុទ្ធហាតកាយវិចារចិត្តរបស់យើងមានរបៀបរៀបរយនឹងហៅតសិលណាប៉ុន្តែសិលនេះមិនសិលអ៊ូខុងទេកុំច្រឡំមិនសិលចេះហោះទេហើយសិលមួយទៀតមិនសិលប៊ីទេស្គាល់សិលប៊ីទេសិលប៊ីសិលប៊ីសីអំបិលខ្ទេចប៉ុន្តែឥឡូវហោអំបិលសីម្បានទៀតណាញោមណាងាយមានទៀតអំបិលហ្នឹងឥឡូវថ្លៃថ្លៃមួយគីឡូនឹងឡើងប្រមាណហើយញោមបើឥឡូវស្អីក៏ថ្លៃដែរដូមកបាល់ហ្នឹងមកបាល់ហ្នឹងអូបើថ្លៃណាស់តលីអូឥឡូវក៏ឡើងថ្លៃដែរមែនទេចេះថាដែរស្អីក៏ឡើងថ្លៃអីក៏ឡើងថ្លៃតែស្លាមលូនហ្នឹងក៏ឡើងថ្លៃដែរណាចឹងញោមពិចារណាអំពីការរសានៅសិលសិលនេះអត់រើសថាចាស់ទើបរសាបានវ័យកដាទើបរសាបានក្មេងទើបរសាបានហ្នឹងអត់ទេប៉ុន្តែខ្លះគេថាអត់ទេខ្ញុំនៅក្មេងណាអត់ទៅសំសិលទេចាំចាស់បន្តិចចាំទៅសំសិលមើលអាត្មាសួរញោមតាច់សក្តីស្លាប់មានគេថាចាំចាស់ចាំងាប់ហ៎មានទេអត់ទេចាំខ្ញុំវ័យកដាល50ចាំទៅសំសិលរឿងងាប់ចាំអាយុ50ចាំងាប់នឹងមានទេអត់ទេចង្ការរសាសិលនេះអត់រើសថាក្មេងចាស់នោះទេនាងមហាឧបាវិសាខាបានសម្រេចសិលសិលរបស់នាងបានសម្រេចជាមជ្ឈេតបហានៈតាំងពីអាយុ7ឆ្នាំតាំងពីអាយុ7ឆ្នាំញោមបានសម្រេចធម៌នាងវិសាខាញោមនាងកេសការីវ័យកំមុំ16 7 8រាសាសិលយកគុណនៃព្រះរតនត្រ័យចិត្តិបង្ទិរលឹករាសាសិល5រហូតដល់ពិចារណានៅធ្វត្តង្គសការៈ32អំពីអាការៈក្នុងខ្លួនតាំងពីភ្នែកតាំងពីច្មោះតាំងពីតិចតាំងពីមាត់តាំងពីអណ្តាតតាំងពីកាយតាំងពីខ្យល់ដកចេញចូលសពគ្រប់បែបយ៉ាងបានសម្រេចនៅសោតាតាំងពីនៅវ័យក្រមមញោមអើយអានឹងវាជាប់ឌីមិញហ្នឹងបានសម្រេចតាំងពីនៅវ័យក្រមមហ៎ញោមអីចោះយើងឯណាចាំចាស់ចាំទៅសំសិលល្មិចណោះញោមណោះងាប់អត់មានគិតតែចាស់ក្មេងនោះទេឥឡូវឧទាហរណ៍មួយទៀតអូយឃើញគេមានផ្ទះវិឡាខ្ញុំចង់បានផ្ទះវិឡាណាឃើញគេមានឡានល្អមានម៉ូតូល្អឥឡូវចេញអាស្កូប2 019មកទៀតស្អាតណោះញោមអាមកឃើញចេញឯមុនណោះ
ើយើងអ្នកក្រអំបាច់ទៅអឺតមើលឡាននេះធ្វើមកម៉ូតូណាញោមណាស្អាតនោះស្អាតឥឡូវបើញោមឃើញម៉ូតូល្អម៉ូតូទំនើបញោមចង់បានឃើញផ្ទះល្អវិឡាគេប្រមាណជាន់ល្អស្កឹមស្កៃញោមចង់បានឥឡូវញោមត្រូវធ្វើយ៉ាងម៉េចត្រូវខំប្រឹងរើមែនទេដើម្បីបានលុយយកទៅតែយកទៅធ្វើផ្ទះឥឡូវញោមចាំដល់ចាស់ចាំទៅធ្វើការដើម្បីរើលុយមកតែញបានទេអត់ទេហួសពេលហើយពេលខ្លះចាំតន់ងាប់បាត់ណាញោមណោះពេលខ្លះឈឺជំងឺធ្ងន់ស្រួលព្យាបាលជាងាប់បាត់មែនទេពេលខ្លះទៀតញោមពិចារណាមើលសប្តាហ៍ថ្ងៃនេះអ្នកងាប់ច្រើនតែក្មេងទេចាស់អត់ទេភាច្រើនតែក្មេងនឹងងាប់បាមជឿសួរអាចារ្យអត់ហើយបើអាត្មាទៅទេសនាជុំកាលអាយុ10ឆ្នាំជាងជុំកាលអាយុ18ជុំកាល20ជាង3យំឃើញហ៎มันងាប់នៅក្មេងចាំងចាំដល់ចាស់ចាំទៅធ្វើបន់ធ្វើទៀនចាំទៅរសាសិលអានឹងកលោវិហូពេលណាញោមណាបើយើងធ្វើយើងធ្វើឲ្យហើយឧទាហរណ៍ញោមសន្សំលុយពីនៅក្មេងឧទាហរណ៍ឯណាញោមក្នុងរយៈពេល1ខែឥឡូវឧទាហរណ៍ញោមនៅកំមកំមយើងសម័យណាកាលពីយើងនៅកំមកំមឬក៏ឧទាហរណ៍ដោយឥឡូវយើងនៅកំមតែ16ឆ្នាំចុះញោមទៅធ្វើការរោងចក្រក្នុង1ខែញោមបើកប្រាក់ខែបានប្រមាណឧទាហរណ៍បាន200ដុល្លារព្រោះឥឡូវបានឡើងថ្លៃណាបាន200ដុល្លារក្នុងមួយខែញោមចំណាយទាំងអស់តាំងពីការឡានទៅមកតាំងពីការហូបចុកតាំងពីទុកចំណាយដល់ប្រចាំខែបើកលុយវិញចឹងក្នុងរយៈពេលមួយខែញោមសល់ត្រឹមតែ50ដុល្លារចុះបាយសល់ច្រើនទេមួយខែត្រឹមតែ50ដុល្លារយើងសល់1ខែសល់50ដុល្លារចោះ2ខែសល់ប្រមាណ100ដុល្លារ3ខែ150 4ខែ200ចោះដល់មួយឆ្នាំសល់ប្រមាណ12,200ឃើញហ៎បច្ចុប្បន្នញោមចាំចាស់ចាំទៅធ្វើការចាំសន្សំឧទាហរណ៍ណាចាំចាស់ចាំសន្សំអាយុ60ចាំសន្សំមួយខែសល់ប្រមាណមួយខែសល់អត់ហ្នឹងណាសល់អីឥឡូវទៅដាក់ពាក្យធ្វើរោងចក្រគេយកអត់អត់ទេតាណាមៃបោជ្រះហើយគាត់ណឃើញមកអូយាយចាញ់ចាញ់យាយយាយចាញ់ហូហាយាយអើយឃើញធ្វើអីមិនកើតសោះចឹងបានខំប្រឹងប្រឹងពីក្មេងនេះញោមតម្រាំដល់ចាស់ញោមសាលលុយច្រើនមែនទេតម្រាំដល់ចាស់ញោមសាលលុយច្រើន
យ៉ាងណាមិញសន្សំបន់តាំងពីនៅក្មេងធ្វើទៀនតាំងពីនៅក្មេងរក្សាសិលតាំងពីនៅក្មេងមិនក្មេងនឹងសំសល់ម្បានទេចាស់ញើមើលលោកនេនវត្តកោះខ្នៅយើងមើលអាយុប្រមាណអាយុ5 4 5 10ហ្នឹងឯដោយអាត្មានេះបួសតាំងពីអាយុ12ឆ្នាំឥឡូវអាយុ31ខ្ញុំគិតប្រមាណឆ្នាំហើយអាយុប្រមាណបួសតាំងពីអាយុ12ឆ្នាំមកដល់31ប្រមាណឆ្នាំហើយបួសតាំងពីឆ្នាំ1998តើបាន20ឆ្នាំហើយនឹង21ឆ្នាំហើយនឹងហើយតសំសល់10តាំងពីអាយុ11តាំងពីនៅកូននេននឹងនិយាយឲ្យហែកកេចកាលហ្នឹងនោះនោមដាក់ស្បង់ហ្នឹងនោះនោមដាក់ស្បង់ឯណាញោមព្រលឹមឡើងដាក់នោមដាក់ស្បង់ហ่ะហើយបើថាថាមិនសួរទេល្អម្ចាស់ហែកកេតិចចុះប្រោះប្រោះគ្នាយើងព្រលឹមឡើងសឹងថាមិនសួរសពុតងូតធ្លាក់ទៅក្រែបាត់ខំខែអានៅលើឯណាអានលកើកមានស្អីកាលហ្នឹងវត្តតលុកធំធំធ្វើបាបលោកធំធំហ្នឹងខោចខោចអីតាធ្វើបាបអាត្មាជុងកាយកឲ្យខ្ជុងមកប៉ាតពេញតែខ្លួនគ្នាជុងកាយកមកប៉ាតពេញតែកផ្លូវគ្នាហ្នឹងអាគ្នានៅនេនតូចតូចហ្នឹងញោមយើងដឹងអីបើនៅក្មេងលក់បាត់អីហ្នឹងបើពងពេញលក់ស្រួលចឹងបានបួសតាំងពីនៅក្មេងរក្សាសិលតាំងនៅក្មេងវត្តប្រាសាទនាងខ្មៅញោមធ្លាប់ទៅឃើញណាលោករាប់រយអស់ខ្ញុំឃើញនេះអាយុប្រមាណអង្គខ្លះ8ឆ្នាំ10ឆ្នាំ11ឆ្នាំចុះមិនក៏លោករក្សាបានចុះយើងរៀនរក្សាបន្តិចម្ដងបន្តិចម្ដងញោមណោះទោះបីជាមិនល្អបានគ្រប់10ប៉ុន្តែឧបនិស្ស័យនៃការសន្សំតាំងពីតូចរហូតទៅដល់ធំមែនទេចឹងរសាសិលបានអានិសង្ឃខ្ពស់ណាសិលនេះធ្វើឲ្យយើងមានរូបសម្បត្តិស្អាតសិលនេះឯងយើងរសាហើយអបាយជភុំប្រែតនរោគតេរឆានអសុរកាយបាត់ទ្វាចិត្តអត់ឲ្យញោមទៅនឹងទេសិលនេះជួយស្ទួយឲ្យញោមបានតកើឋានសួគ៌បើបានតកើឋានសួគ៌ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអំពីអានិសង្សរបស់សិលទី1សីលេនអ្នកសុគតង្យន្តិសត្វទាំងឡាយបានទៅកាន់សុគតិភពក៏ព្រោះសិលសីលេនអ្នកភោគសម្បទាសត្វទាំងឡាយបានបរិបូរដោយភោគៈទ្រព្យគឺទ្រព្យសម្បត្តិក៏ព្រោះសិលសីលេនអ្នកនបតង្យន្តិសត្វទាំងឡាយបានទៅកាន់ទីរលត់ទុកពោគឺព្រះនិព្វានក៏ព្រោះសិលញោមឃើញហើយអានិសង្ឃខ្ពស់ណារបស់សិលហ្នឹងអញ្ចឹងយើងយកអានិសង្ឃអំពីការធ្វើទៀននៃការរសាសិលចំណុចទី2នេះគ្រប់គ្នាណាញោមណាមញោមយាយណាសូមអនុមោទនាចាប់មេត្តាទី2ទី3តទី3អេវ៉ាំងណាញោមមើលតែល្អម្ចាស់វេអវរៈ2ដងហង
អវរៈ3ដងហងសហងមញោមឡាឥឡូវកែទៅផងផងទៅកំផងហងវាអក្រក់ស្ដាប់ហ្នឹងប៉ុន្តែពាក្យហងហ្នឹងពាក្យល្អណាស់ញោមតែស្ដាប់ឲ្យតន់ហ៎ហដាស្រអោនឹងងអាហ្នឹងហងល្អដល់អាមួយទៀតអាហហើយងនេះអាហ្នឹងដាច់សាច់ហាហងឯងអេនិយាយចឹងគាត់ថាលោកជេរទៀតហ៎មែនទេចឹងតើអវរៈ3ដងចប់លោកទេសនាទៅចូលចំណុចទី3ចប់អេវ៉ាំងវិញមកកចប់យកទៅវត្តចំណុចទី3ភាវនាមយៈបនសម្រាប់ដល់ការចម្រើននៅភាវនាគឺចម្រើននៅសេចក្តីល្អនេះបនកុសលនេះធ្វើហើយធ្វើទៀតរក្សាហើយរក្សាសិលទៀតដូចញោមនៅពេលនេះញោមកំពុងតែដាំពូជមេត្តាភាវនារក្សានៅសេចក្តីល្អទី1ញោមបានដាំពូជកុសលមានតីទានក៏បច្ច័យចូលរួមបន់មែនទេអត់តន់ទៅផ្ទះវិញទេគួយបត់ជើងស្ដាប់ដល់គុណសម្ដែងធម៌យកអានិសន្តិការស្ដាប់ធម៌នឹងទៀតសន្សំទៀតទេសន្សំទៀតចឹងបានញោមដាក់បង្កែនោះសិតមុខប៉ុននេះមុខនេះមុខប៉ុនណាអញ្ញមអញ្ញមនោះប៉ុនច្រានប៉ុនក្រាស់ណាប៉ុនមានញោមណាមកស្វត្តបេះមិនចាញ់ហ៎មានហ៎មិនញោមណាមានលើកដៃមួយមើលអត់ទេអើចឹងសាមុខប៉ុនណាយអមមានសធាកៅស៊ូឯងសារសធាព្រែកក្តាមឯងញោមណោមានមិនបេះចេញមកអស់ហើយចឹងយើងរសាហើយរសាទៀតនៅសក្តិល្អគឺបនកុសលព្រះអង្គសម្ដែងថាតេតតោបញ្ញាប្រវត្តតេបនអ្នកឯងគឺរមែងចម្រើនសម្រេចដល់អ្នកឲ្យឃើញឯងញោមបងអ្នកឯងរមែងសម្រេចដល់អ្នកឲ្យចឹងញោមអ្នកឲ្យចម្រើនហើយចម្រើនទៀតធ្វើហើយធ្វើទៀតរមែងបាននៅសេចក្តីសុខស្ងប់ចិត្តធ្វើឲ្យចិត្តរបស់យើងសប្បាយរីករាយត្រេកអរមែនទេញោមមើលអ្នកធ្វើបងញោមមើលអ្នកធ្វើបាបអ្នកធ្វើបាបដែលឃើញគេសប្បាយចិត្តគេជួលរោងគេជួលមេក្រូនិមន្តលោកមកទេសនាអញ្ចឹងឯងដែរឃើញឯងអត់ទេអ្នកដើរលួចដើរប្លន់អ្នកដើរសែបគ្រឿងញៀនដែរឃើញមុនលោកមកទេសដែរឃើញមកជួលរោងបើធៀបហាភ្ញៀវអញ្ចឹងមកចូលរួមហ៎អឺលោកយាយលោកតាគ្រប់គ្នាមកចូលរួមប្លន់ជាមួយខ្ញុំមានទេអត់ទេពេលខ្លះលួចគេហើយផិតភ័យខ្លួនឯងភ័យខ្លាចពលីគេដឹងភ័យខ្លាចប្រជាពលរដ្ឋភ័យខ្លាចម្ចាស់គេតន់គេដឹងណាញោមណាប៉ុន្តែធ្វើបន់នេះសបាយហ៎សបាយហ៎ពេលធ្វើបន់ក៏សបាយបន់ហើយដល់ញោមកឹតរឿងធ្វើបន់ពេលណាញោមសបាយទៀតចឹងបានបងស្រីសឹមស៊ីនួនសបាយចិត្តហ៎ធ្វើបន់ថ្ងៃហ្នឹងសបាយចិត្តហ៎ធ្វើបន់ជូនប្តីរបស់ញោមពូឥឡូវនេះញោមបងស្រីធ្វើប្តីគេផងធ្វើប្រពន្ធគេផង
អញ្ចឹងសសទ្រង់នៅកដាលមានតបងហើយអ្នកកាន់ចំហនេះម៉ែនេះអាមច្ចាម៉ាមិនបាច់យកប្តីទៀតទេកុំយកយកធ្វើអីនោះញោមណោះយកមកជាប់កាមជាប់អីតែមិនញោមយាយថាជាប់កាមអីតាជាប់កាមដល់មានប្តីកាមរឿងប្តីដល់មានកូនកាមរឿងកូនដាក់កូនហ្នឹងក៏មានចៅឯងនេះជាប់មើលចៅគេកាមរឿងចៅទៀតអាត្មាឃើញប្របាអញ្ចឹងដែរបានមិនសឹកយកប្រពន្ធហ្នឹងណាខ្លាចអញ្ចឹងហ៎អីប្រពន្ធខ្លះសម្ដីល្អប្រពន្ធខ្លះចរិយាមារយាទល្អបានប្រពន្ធខ្លះមិនអញ្ចឹងឯណាញោមណោះបើកភ្នែកមិនទាន់អាគិបាញ់អាចវ៉ាអត់ទៅខំអូចំឯណាមានលុយឲ្យច្រើនឯណាទិញរបស់នេះរបស់នោះជូននេះអូយបងបានអីនឹងបងឲ្យផ្អែមមើលឯណាឯគ្មានលុយឲ្យគ្មានរបស់ឲ្យចាំមើលភ្នែកយកឲ្យចំហំឆ្លែនិយាយពីចំោះនឹងខ្ជិបហីខ្ជិបហីមាត់ឲ្យញ័រតតាតមើលតខឹងមកវិណាផងចាប់ដើមជេរប្តីអាចវ៉ាអត់ទៅបេអូយចឹងបានយកប្រពន្ធហ្នឹងញោមហាសំទោសប៉ុន្តែញោមខ្លាចឆ្ងល់ទៀតនេះគុណចេះពាក្យជេរច្រើនម៉ែអត់ចេះអាម៉េច Facebook ឯងអាត្មាបើកមើលចង្ការជេរគ្នាហ្នឹងជេរអូយជេរគ្នាកុំនិយាយណាញោមណាប៉ុន្តែនិយាយរឿងយើងហ៎អាចប់ធោះបាទអញ្ចឹងបានបងស្រីសឹមស៊ីនួនណាសូមចម្រើនពរបងពរបងជាមេគ្រួសារជាស្វាមីផងជាប្រពន្ធផងអញ្ចឹងយើងជាសសរទ្រូងមួយសម្រាប់កូនរបស់យើងជាអ្នកបីបាច់ថែរក្សាចិញ្ចឹមកូនជាអ្នកដើរដំណើរនៃជីវិតនេះរហូតដល់យើងចាស់ស្លាប់អញ្ចឹងយើងដាំពូជឲ្យហើយបងដាំពូជបនឲ្យហើយប៉ុន្តែអាត្មាឃើញបងអាសាទៅបនយកាហើយសល់ថ្ងៃអីតំណេពីការងារបនទៀនឲ្យឃើញទៅអញ្ចឹងដាំពូជបនពីនៅក្មេងដល់អនាគតជាទៅយើងក៏បានតកើតក្នុងត្រកូលល្អបានស្វាមីល្អបានស្វាមីនឹងគាត់អាយុវែងមិនអាយុខ្លីដូចជាតិនឹងទេយើងបានកូនចៅមកក៏ល្អល្អដើរតាមកន្លងធម៌នៃការសន្សំឧបនិស្ស័យរបស់យើងដែលប្រព្រឹត្តទៅជាទានឧបនិស្ស័យសីលឧបនិស្ស័យនិងភាវនុឧបនិស្ស័យនៃធម៌ទាំង3យ៉ាងនឹងឯងអញ្ចឹងសូមញាតិញោមម្ចាស់ដាំបនមានបងស្រីសឹមស៊ីនួនជាដើមរួមជាមួយនឹងលោកយាយលោកតាគ្រប់គ្នាសន្សំឧបនិស្ស័យនៃបនទាំង3នេះប្រព្រឹត្តយកមកដាក់ក្នុងសន្តានចិត្តដើម្បីអនាគតជាទៅជាមនុស្សល្អបានកើតជាមនុស្សបានទៅកើតស្ថានសួគ៌ឬក៏បានសម្រេចធម៌នៅជាតិណាមួយកំបីឃ្លៀងឃ្លាតឡើយសូមអនុមោទនា
ហើយយ៉ាងសង្ខបេអ្នកសមតារីឯបធរទេសនាក៏សន្មតថាចប់តែប៉ុណ្ណេះឯងអេវ៉ាំង